បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានលើព័ត៌មានបាទតាមបណ្ដាញសង្គម បាទមុនចូលទស្សនាតាមដានលើអត្តបទព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយ បាទតាមសមត្ថកិច្ចបានដឹងទេថាលោកណាត់ឡនអាយុជាង50ឆ្នាំបានជម្លៀសទៅកាន់ទីទួលមានសុវត្ថិភាពរួចហើយតែនៅវេលាម៉ោង ឪពុកនឹងកូនម្នាក់ទៅតាមទឹកភ្លាមៗនោះកូនប្រុសរបស់គាត់បានតោងជាប់នឹងដើមឈើត្រូវបានគេសង្គ្រោះជួយទាន់ពេលវេលាដោយបរិយាជាឪពុករកពុំទាន់ឃើញនោះឡើយសុំទស្សនានៅរូបភាពដោយខាងក្រោមនេះបាទឥឡូវនេះមាននៅខេត្តបន្ទាយមានជ័យបាទបានបាត់ខ្លួនបាទលោកពូបាទអាយុ50ឆ្នាំម្នាក់ដោយសារតែទឹកហូរខ្លាំងពេកបាទ ឡារីមិនតាន់រកឃើញនៅឡើយទេបាទបាទសូមថ្លែងអំណរគុណប្រិយមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា